មកបងប្អូនឥឡូវនេះមកជួបសម្បីខ្លួនបាទកំពុងតែដេកពិបាកចិត្តខ្លាំងមែនតែនតែម្ដងឥឡូវមកសួរធូសិនមានអារម្មណ៍ម៉េចបន្ទាប់ពីឃើញគេថាប្រពន្ធច្រើនមែនតែនហ្មងឯងជាប្តីនេះ មានអារម្មណ៍អាណិតប្រពន្ធព្រោះថ្ងៃហ្នឹងអូស Facebook មកគឺឃើញតែរឿងស្រីនាតនិងធីរីរហូតគេនិយាយរឿងថាប្រពន្ធខ្ញុំអត់តន់បានការមកអីចឹងណាហើយអារម្មណ៍ខ្ញុំគឺចង់ការខ្លាំងណាស់ចង់ប្រាប់អញ្ចឹងព្រោះដោយសារយើងការទៅកុំឲ្យគេមើងងាយអីចឹងណាបងហើយទី1ឥឡូវហ្នឹងគាត់បងមានតងន់ទៅពេលការនឹងការមិនពិបាកមកយល់អត់ហើយមួយទៀតយើងអត់លុយយើងអត់តមានលុយគ្រប់ យើងចង់ការដែរប៉ុន្តែយើងតន់លុយគ្រប់ត្រូវអត់ បាទ ឥឡូវមកសួរធីរីវិញមកទេធីរីមកចៃអត់ទៅលក់ទៅដូរទេថ្ងៃហ្នឹង ទៅតែមានអារម្មណ៍លក់ផងនៅតែក្នុងឡានហ្នឹងជិះក្បាល អើយធម្មតាទៅ ធម្មតាមិនបែងអូ Facebook មកឃើញ អញ អញ្ចឹងខ្ញុំពិបាកចិត្តហ្នឹងឯង ឥឡូវគិតមិនចឹង មានមិនដឹងទេតាមដឹងទៅបើយើងធម្មតាយើងនិយាយមួយគាត់លេងមួយគាត់អញ្ចឹងណាហើយដល់ពេលយើងលេងយូរទៅគាត់ខឹងមែនអញ្ចឹង គិតថាមែនយល់អត់យើងនិយាយមួយគ្នាយូរទេ ខ្ញុំមិនដឹងថាគាត់ខឹងដល់ថ្នាក់ហ្នឹង ញ៉េសុកលេនមិនដែរ មានអញទៀត គាត់អើយបន្ទាប់ពីឃើញគេថាឲ្យប្អូនចឹងនាងឯងនេះមានអារម្មណ៍ម៉េច អត់មានអារម្មណ៍មិនផងអាណិតវានឹងឯង តែប៉ុណ្ណឹង ចុះអញនិយាយអីបែសួរអញផងអញមិននិយាយអី អឺអញសួរនេះអញនាងឯងមានអារម្មណ៍ម៉េចបន្ទាប់ពីគេឃើញគេថាឲ្យប្អូនថ្លៃច្រើនចេះ អូមានអីជារឿងធម្មតាតែយើងលេងគេឈប់ឥឡូវយើងនិយាយដាច់ស្រេចតែយើងលេងគឺបងប្អូនខមមិនហើយយើងកុំខឹងព្រោះយើងជាអ្នកលេងយល់អត់យើងជាអ្នកលេងដល់ពេលមានបងប្អូនតែងតែវែកញែកខមមិនហើយកុំខឹងគេអន់ចិត្តអីទុកតម្លៃទៅព្រោះយើងជាអ្នកលេងយើងអ្នកបង្កើតវាឡើងយល់អត់យើងទៅអន់ទៅអីដល់ធម្មតាទៅហើយទៅប្រកាន់អីណាគេថាអីថាទៅដូចនិយាយចឹងយើងជាអ្នកខុសយើងទទួលកំហុសទៅកុំអន់ចិត្តតែណែមានអារម្មណ៍ម៉េច ចឹងមុនដល់បងប្អូនទៅស្ដាប់ឆ្លើយរបស់ខ្ញុំគឺបងប្អូនដឹងស្រាប់ហើយយើងចិត្តចូលឆ្នាំហើយចឹងគឺយើងត្រូវតែស្វែងរកជាមួយនឹង UV ដែលជួយការពារកម្ដៅថ្ងៃបានល្អនិង DD cream ដែលជួយបិទបាំងមុខរបស់យើងបានស្អាតបងប្អូនដល់គ្នាដែលគាត់មានបញ្ហាបាទដីអត់គ្រប់គ្រាន់បាទដកក្តៅខ្មៅនៅក្រោមភ្នែកអីហ្នឹងគឺបងប្អូនអាចមកប្រើប្រាស់ជាមួយនឹង DD cream បានបងប្អូនគ្នាបានជាពិសេសគឺលេការពារកម្ដៅថ្ងៃយ៉ាងតែម្ដងអ្វីដែលសំខាន់ណាបងប្អូនទាំងគ្នាសម្រាប់លេការពារកម្ដៅថ្ងៃរបស់ចៃបេឡាយើងលាបទៅបាទមិនត្រឹមតែជួយការពារកម្ដៅថ្ងៃមាន SPF 50បូក3ទេសំខាន់ជួយការពារស្បែកមុខរបស់យើងកុំឲ្យមានភាពជ្រឿជ្រួញលើស្បែកមុខទៀតយទៅល្អផលសាហាវខ្លាំងតែម្ដងអញ្ចឹងបងប្អូនអាចមើលបានណាបាទគឺខ្ញុំលាបតែមួយចំហៀងឯងមួយឈាមនេះគឺខ្ញុំអត់លាបទេបងប្អូនទាំងគ្នាគឺអាចមើលស្បែកមុខបានគឺខុសគ្នាតែម្ដងបាទអញ្ចឹងបន្ទាប់ពីខ្ញុំលាបជាមួយនឹងបាទ UV ការពារកម្ដៅថ្ងៃហើយឥឡូវនេះគឺខ្ញុំមកប្រើប្រាស់បាទជាមួយនឹង DD cream ឲ្យបងប្អូនមើលទៀតបងប្អូនទាំងគ្នាបាទហើយខ្ញុំលាបតែមួយចំហៀងដូចគ្នាអញ្ចឹងសម្រាប់ DD cream របស់យើងសម្រាប់បងប្អូនដែលគាត់មានស្នាមមុខដូចជាស្នាមដោយសារញិចមុនបាទស្នាមជាំស្នាមបងប្អូនដល់គ្នាដែលគាត់មានបញ្ហាបាទគេងមិនសូវបានសម្រាប់មិនសូវលក់បាទមានបញ្ហាបាទដកខ្មៅនៅក្រោមភ្នែកអីហ្នឹងគឺបងប្អូនអាចមកប្រើប្រាស់ជាមួយនឹងបាទ DD cream របស់ចៃបេឡាបានដូចគ្នានិយាយទៅគឺជួយបិទបាំងស្នាមមុខរបស់យើងគឺបានល្អខ្លាំងមែនតែនតែម្ដង OK ឥឡូវខ្ញុំលាបហើយណាបងប្អូនទាំងអស់គ្នាបាទបន្ទាប់ពីលាបជាមួយនឹង UV ការពារកម្ដៅថ្ងៃនិង DD cream ហើយគឺស្បែកមុខរបស់យើងឡើងគីឡូឡើងភ្លឺឡើងរលោងចាញ់ចាំងតែម្ដងបងប្អូនទាំងអស់គ្នាខាងនេះគឺអត់បានលាបទេខាងនេះគឺខ្ញុំលាបបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងបាទ UV ដែលជួយការពារកម្ដៅថ្ងៃបាទ SPF 50បូក3ហើយសំខាន់គឺ DD cream ដែលជួយបិទបាំងស្នាមមុខរបស់យើងបានល្អគឺបងប្អូនអាចមកប្រើប្រាស់បានសំខាន់គឺអត់មានកកស្ពីសពូនៅលើស្បែកទេណាបងប្អូនបាទហើយខ្ញុំរោមពុកមាត់ច្រើនទៀតបាទប៉ុន្តែពេលលាបទៅគឺចូលបានល្អបងប្អូនបាទគឺអត់មានកកស្ពីសពូនៅលើជាប់ពុកមាត់របស់យើងទេបងប្អូនទាំងគ្នាអាចមើលបានបាទគឺពុកមាត់ខ្ញុំគឺច្រើនខ្លាំងណាស់ប៉ុន្តែគឺលាបទៅគឺចូលបានល្អអញ្ចឹងសម្រាប់បងប្អូនគ្នាដែលគាត់ចង់បានជាមួយនឹងលេខការពារកម្ដៅថ្ងៃបានល្អនិង DD cream ដែលជួយបិទបាំងស្នាមបានស្អាតគឺបងប្អូនអាចមកប្រើប្រាស់ជាមួយនឹងបាទ UV និង DD cream របស់ចែបេឡាបាន